លំដាប់តទៅនេះសូមជូនព័ត៌មានពេញបឹបកុមារីម្នាក់បានរងរបួសធ្ងន់បន្ទាប់ពីជិះម៉ូតូគេចពីមេគោបុកមេឆ្កែហេតុការណ៍នេះផងដែរបានកើតឡើងនៅថ្ងៃព្រឹកស្អែកម្សិលមិញនៅតាមបណ្ដោយកំណាត់ផ្លូវពោះវៀនជ្រូកនៅទល់មុខនឹងហាងខារ៉ាអូខេឋានសួគ៌កប់ផ្លោកកុមារីរងគ្រោះមានឈ្មោះថាយ៉ូរ៉ូឡូហសឡអភេទប្រុសអាយុ82ឆ្នាំមានមុខរបរជាអ្នកអត់លិតអាជីព យោងទៅតាមសាកសីដែលមិនបានឃើញការកាត់ហេតុបាននិយាយថាគាត់ពិតជាមិនបាននៅកន្លែងកាត់ហេតុមែនសាកសីម្នាក់ទៀតបាននិយាយថាពេលព្រឹកប្រហែលម៉ោង12យប់គេបានប្រទះឃើញក្មេងស្រីដែលមានអាយុ80ឆ្នាំនេះបានជិះម៉ូតូយ៉ាងលឿនធ្វើដំណើរពីមុខទៅក្រោយតាមបណ្ដោយទៅទៅតឹងលុះដល់កន្លែងកាត់ហេតុនាងក៏ប្រទះជាមួយនឹងមេគោហើយក៏បានដាក់លេខអាយ៉ែថយក្រោយបួងចង្កូតជន់ប្រាំងកិច្ចទៅបុកជាមួយនឹងមេឆ្កែប៉ូលីសបានចុះទៅដល់កន្លែងកាត់ហេតុធ្វើការវាស់វែងហើយនាំឆ្កែយកទៅសួរចម្លើយ។